ដារា TikTok ចិនម្នាក់បានបាត់បង់ជីវិតក្រោយ라이វីដេអូផឹកស្រាខ្លាំងៗយ៉ាងច្រើនដើម្បីតែកទៀងអ្នកគមត្រ។ដារាល្បីនៅបណ្ដាញសង្គមអ៊ីនធឺណិតនៅក្នុងប្រទេសចិនម្នាក់ត្រូវបានរាយការណ៍ថាបានស្លាប់បាត់បង់ជីវិតក្រោយរូបកាយព្យាយាមផឹកស្រាក្នុងបរិមាណយ៉ាងច្រើនដើម្បីតែកទៀងការចាប់អរំពីក្រមអ្នកគមត្ររបស់គាត់។បើយោងតាមការចោះផ្សាយរបស់បណ្ដាញសារពលរដ្ឋ BBC នោះព្រឹកថ្ងៃអង្គារទី23ខែឧសភានេះបានបញ្ជាក់ថាជនរងគ្រោះមានឈ្មោះថៃវ៉ាង។ ភេទប្រុសអាយុ34ឆ្នាំប្រពន្ធខាងលើបានបន្តថែនៅក្នុងថ្ងៃកើតហេតុនោះលោកវ៉ាងបានផឹកស្រាប្រភេទបៃយូចំនួន7ដបនិងធ្វើការឡាយផ្ទាល់នៅសកម្មភាពនោះតាមរយៈក ਨੇ នៃឌូយិនកម្មណីពិសេសនៃកម្មវិធី TikTok ប្រើបានតែនៅក្នុងប្រទេសចិនដែលក ਨੇ នៃផ្ទាល់ខ្លួនរបស់គាត់ក្នុងវីដេអូនោះបានតាកទៀងអ្នកទស្សនាជាច្រើនអ្នកពិតមែន រយៈពេល12ម៉ោងក្រោយមកលោកវ៉ាងត្រូវបារីកាថាស្លាប់បាត់បង់ជីវិតព្រោះតកការផឹកស្រាក្នុងបរិមាណដ៏ច្រើនសូមបញ្ជាក់ថាស្រាប្រភេទដែលបរិខខាងលើបានផឹកគឺជាប្រភេទស្រាខ្លាំងដែលមានកម្រិតជាតិអាកុលដល់ទៅ60%ចាហេតុតែចុងលបីតេទៀងចំណាប់រំអ្នកគ្រប់តត្រសុខចិត្តផឹកស្រាដែលជាប្រភេទស្រាមានជាតិអាកុលខ្លាំងរហូតដល់7ដប់រយៈពេល12ម៉ោងក្រោយមកក៏ស្លាប់បាត់បង់ជីវិតតែម្ដង ពិតជាគូអោយខ្លាចខ្លាំងមែនទែនអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតតងក្នុងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា